ពីថ្មីថ្មីនេះនៅលើករណីFacebook ផ្លូវការរបស់តារាស្រីអ្នកនាងកុងច័ន្ទសេមុំជាមួយការបង្ហោះរូបភាពជាច្រើនសន្លឹកនៅកោះសង្សារធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងជាមួយនឹងសាច់ល្បែងក្រោមរបស់តារាស្រីរូបនេះឆ្លៀតក្នុងឱកាសបានទៅលំហែកាយនាពេលសម្រាប់ពីការងារអ្នកម្ដាយសម័យថ្មីរូបនេះបានដឹកដៃស្វាមីលើកកឹមសីហាទៅលេងសមុទ្រដោយគេសង្កេតឃើញថាសម្រាប់ពេលលើកនេះនាងមិនបានឆ្លៀតឈុតហែកទឹកនោះទេអ